សម្រាប់ព័ត៌មានបច្ចេកវិទ្យានៅពេលនេះពាក់ព័ន្ធទៅនឹងក្រុមហ៊ុនផលិតបន្ទះឈីបកូរ៉េខាងត្បូង SK Hynix បាននិយាយថាត្រឹមរយៈពេលដ៏ខ្លីប៉ុណ្ណោះបន្ទះឈីបកម្រិតខ្ពស់របស់ខ្លួនប្រភេទ HBM ដែលគ្រោងទុកសម្រាប់ឆ្នាំ2025នោះទទួលបានការបញ្ជាទិញចិត្តអស់ទៅហើយក្រុមហ៊ុនកូរ៉េខាងត្បូង SK Hynix បាននិយាយថាបន្ទះឈីបអង្គចងចាំកម្រិតបញ្ជូនខ្ពស់ដែលហៅកាត់ថា HBM របស់ខ្លួនដែលប្រើនៅក្នុងបន្ទះឈីប AI ត្រូវបានលក់អស់សម្រាប់ឆ្នាំ2024នេះត្រឹមរយៈពេលដ៏ខ្លីដោយឡែកសម្រាប់បន្ទះឈីបដែលគ្រោងទុកសម្រាប់ឆ្នាំ2025វិញក៏ស្ទើរតែអស់ដូចគ្នានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី2ខែឧសភាឆ្នាំ2024 SK Hynix គឺជាក្រុមហ៊ុនផ្គត់ផ្គង់បន្ទះឈីបទៅកាន់ Nvidia និងជាអ្នកផលិតបន្ទះឈីបអង្គចុងចាំដ៏ធំជាងគេទី2របស់ពិភពលោកហើយតាមរយៈរបាយការណ៍ចុះផ្សាយថ្មីនេះបានបង្ហាញថាក្រុមហ៊ុននឹងចាប់ផ្ដើមបញ្ជូនគំរូនៃបន្ទះឈីបប្រភេទ HBM ចុងក្រោយរបស់ខ្លួននៅក្នុងខែឧសភានេះហើយនឹងចាប់ផ្ដើមផលិតក្នុងត្រីមាសទី3នៃឆ្នាំនេះតែម្ដងនាយកប្រតិបត្តិលោកវ៉ាក់នុជុងបានប្រាប់សន្និសីទសារព័ត៌មានមួយថាទីផ្សារ HBM ត្រូវបានគេរំពឹងថានឹងបន្តកើនឡើងនៅពេលដែលទិន្នន័យនិងទំហំគំរូ AI កើនឡើងលោកបានបន្តទៀតថាកំណើនតម្រូវការប្រចាំឆ្នាំត្រូវបានគេរំពឹងថានឹងមានប្រហែល 60% នៃពាក់កណ្ដាលឆ្នាំនិងបន្តកើនឡើងរហូតដល់ពេញមួយឆ្នាំកាលពីខែមុន SK Hynix បានប្រកាសពីផែនការ3កដសញ្ញា $87,000,000ដើម្បីសាងសង់រោងចក្រវេចខ្ចប់បន្ទះឈីបកម្រិតខ្ពស់នៅក្នុងរដ្ឋ Indiana របស់សហរដ្ឋអាមេរិកជាមួយនឹងខ្សែបណ្ដាញបន្ទះឈីប HBM និងការវិនិយោគចំនួន5កដសញ្ញា$3,000,000ប្រហែល3កដសញ្ញា $9,000,000នៅក្នុងរោងចក្រផលិតបន្ទះឈីប DRAM ថ្មីដោយផ្ដោតទៅលើ HBM ដោយឡែកកាលពីសប្ដាហ៍មុន SK Hynix បាននិយាយនៅក្នុងសន្និសីទក្រោយការរកប្រាក់ចំណូលថាអាចនឹងមានការខ្វះខាតនៃបន្ទះឈីបអង្គចងចាំធម្មតាសម្រាប់ smartphone កុំព្យូទ័រផ្ទាល់ខ្លួននិងម៉ាស៊ីនមេនៅចុងឆ្នាំប្រសិនបើតម្រូវការឧបករណ៍បច្ចេកវិទ្យាលើសពីការរំពឹងទុកគួរជម្រាបផងដែរថាតាមការព្យាករណ៍ទុកមុនរបស់ប្រធានផ្នែកហេដ្ឋារចនាសម្ព័ន្ធ AI របស់ SK Hynix លោក Justin Kim បាននិយាយថានៅឆ្នាំ2028ផ្នែកនៃបន្ទះឈីបដែលផលិតសម្រាប់ AI ដូចជា HBM និងបន្ទះឈីប DRAM ដែលមានសមត្ថភាពខ្ពស់ត្រូវបានគេរំពឹងថានឹងមានចំនួន 61% នៃទំហំអង្គចងចាំទាំងអស់គិតជាតម្លៃកើនឡើងប្រមាណ 5% បើធៀបទៅនឹងឆ្នាំ2023